សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងផ្សេងទៀតបានគ្រប់ពេលវេលាប្រធានគណៈបកប្រជាជនកម្ពុជាលោកហ៊ុនសែននៅតែបន្តការពារលទ្ធផលបោះឆ្នោតដែលរបបលោកខំរៀបចំនិងបន្តប្រតិកម្មខ្លាំងខ្លាំងទៅលើលោកសំរងស៊ីនិងក្រុមអ្នកធ្វើយុទ្ធនាការដេញផ្ទះឈ្នះឯងដែលបន្តចោទថាការបោះឆ្នោតនៅអាណត្តិទី6នេះមានការបំផោងតួលេខនៃអ្នកទៅបោះឆ្នោតនៅក្នុងពិធីជួបជាមួយនឹងកីឡាករនិងកីឡាការិនីនៅព្រឹកថ្ងៃទី6ខែសីហានេះលោកហ៊ុនសែនប្រកាសថាដើម្បីបញ្ជាក់ពីការបោះឆ្នោតត្រឹមត្រូវនោះគឺគ្មានជំរឿសអ្វីផ្សេងល្អជាងបបួលលោកហ៊ុនសែនស្បាត់ដាក់ជីវិតឲ្យស្លាប់តៃហោងតាមគ្រប់ទម្រង់នៃការស្លាប់ទាំងអស់ប្រសិនបើការបោះឆ្នោតនេះមានការលួចបន្លំឬក៏ការបំផោងតួលេខនិងបំផិតបំភ័យអ្នកបោះឆ្នោតពិតមែននោះខ្ញុំសូមស្បាត់មុនអ្នកឯងឲ្យខ្ញុំស្លាប់ដោយគ្មានដីកប់ស្លាប់តៃហោងប្រសិនបើមានរឿងដូចអ្នកឯងចោទប៉ុន្តែបើណែឯងមិនហ៊ានសបត់តាមរយៈបង្ហោះ Facebook ឬក៏ណែឯងតសេក្តីណែឯងនិយាយក្តីហើយសបត់ដោយតែខ្ញុំកំពុងផ្សាយបន្តផ្ទាល់ណែឯងកំពុងមើលក្រុមណែឯងកំពុងមើលណែឯងហ៊ានសបត់ដោយខ្ញុំខ្ញុំសបត់ឲ្យងាប់របៀបណាក៏ដោយហើយតែយមរាជចង់ឲ្យខ្ញុំងាប់ណែហ៊ាននិយាយដោយខ្ញុំណាកុំសបត់ងាប់តែមួយផ្លូវងាប់តន្ទះបាញ់តែមានអត់មានតែផងណាពេលខ្លះបើអត់មានតែបានតែណាបាញ់អញ្ចឹងឲ្យងាប់គ្រប់ប្រភេទតាំងពីធ្លាក់ពីលើខ្នើយដាច់តសៃក៏ងាប់ទេប្រតិកម្មរបស់លោកហ៊ុនសែននេះគឺក្រោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតប្រកាសលទ្ធផលបឋមថាប្រជាពលរដ្ឋជាង 80% បានចូលរួមបោះឆ្នោតនឹងក្រោយពេលដែលលោកសំរងស៊ីបានចេញមុខច្រានចោលនឹងចោទថាតួលេខនេះគឺជាតួលេខបំផោងលោកសំរងស៊ីអះអាងថាអត្រាអ្នកចូលរួមបោះឆ្នោតតិចជាង 50% មិនមែន 82% ដូចកោចបោភូតកុហកទេហើយប្រជាពលរដ្ឋដែលបានទៅបោះឆ្នោតនេះគឺដោយសារតែរងការគំរាមកំហែងហើយនឹងរបបហ៊ុនសែននឹងរងការគំរាមកំហែងពួកគាត់តែប៉ុណ្ណោះឯងឆ្លើយតបទៅចំពោះរឿងបបួលស្បាត់នេះលោកសំរងស៊ីបានសរសេរបង្ហោះនៅលើទំព័រ Facebook របស់លោកថាដោយសារតែលើកនេះគណៈបកសង្គ្រោះជាតិមិនបានចូលរួមនៅក្នុងការបោះឆ្នោតខ្លែងខ្លាយហើយតួលេខដែលគណៈបកប្រជាជនកម្ពុជានិងកោចបោភូតផលខ្លាំងជាងគេគឺអត្រាអ្នកចូលរួមបោះឆ្នោតដែលត្រូវបានគេបំផោងគួរឲ្យអស់សំណើចដូច្នេះលោកសំរងស៊ីស្នើឲ្យមានវិទ្យាស្ថានស្ទង់មតិមួយដែលមានលក្ខណៈអន្តរជាតិនិងឯករាជ្យដូចជាវិទ្យាស្ថានអ៊ីស្រាអែលអង់គ្លេសឈ្មោះថា Shaview Strategy and Campaigns ដែលគណៈបកប្រជាជនកម្ពុជាបានប្រើឲ្យស្ទង់មតិនៅកម្ពុជាក្នុងឆ្នាំ 2016-2017 មកស្ទង់មតិឥឡូវនេះដើម្បីសួរប្រជាពលរដ្ឋផ្ទាល់ទៅមើលឲ្យវាស់វែងអត្រាពិតប្រាកដអ្នកដែលបានចូលរួមការបោះឆ្នោតកាលពីថ្ងៃទី29ខែកក្កដាម្យ៉ាងវិញទៀតលោកថាគណៈបកប្រជាជនកម្ពុជានិងកោចបកុំបំផ្លាញចោលសัญลักษณ์ឆ្នោតដែលប្រមូលបាននៅតាមកិច្ចការបោះឆ្នោតទូទាំងប្រទេសដើម្បីយកមកពិនិត្យហើយរាប់សារឡើងវិញទាំងអស់គ្នាក្នុងគោលបំណងឲ្យឃើញឲ្យច្បាស់ថាសัญลักษณ์ឆ្នោតមោឃៈដែលប្រជាពលរដ្ឋខ្វែងចោលមានចំនួនប្រមាណភាគរយហើយសัญลักษณ์ឆ្នោតដែលគេអះអាងថាជាសัญลักษณ์ឆ្នោតគ្រប់គ្រងគណៈបកប្រជាជនកម្ពុជានោះតើមានលក្ខណៈជឿជាក់បានឬក៏ក្លែងបន្លំពេលពិនិត្យនឹងរាប់សัญลักษณ์ឆ្នោតឡើងវិញបែបនេះលោកអំពីវនីឲ្យអ្នកសង្កេតការជាតិនិងអន្តរជាតិឲ្យច្រើនកុសកមកចូលរួមផងដែរនៅក្នុងនោះមានទាំងអ្នកសង្កេតការមកពីចលនាសង្គ្រោះជាតិផងអតីតអបនាយករដ្ឋមន្ត្រីនិងជាមន្ត្រីជាន់ខ្ពស់គណៈបព្វហ៊ុនសំពេចលោកលឺឡៃស្រេងយល់ថាការបបួលគ្នាស្បត់នេះគឺជាពាក្យតល់ច្រកនិងជាពាក្យសម្ដីមិនស័ក្តិសមជាអ្នកដឹកនាំប្រទេសទេប្រជាជាលឺឡៃស្រេងបន្តថារឿងស្បត់នេះគឺជារឿងអរូបីដែលមានគ្មានប្រយោជន៍អ្វីតទៅសោះចំពោះអ្នកនយោបាយគឺមិនត្រឹមតែតល់ច្រកទេថែមទាំងបោកប្រាស់ទៀតផងមុននឹងរៀបចំរដ្ឋាភិបាលទាំងអស់គ្នានាំស្បត់ខ្ញុំធ្លាប់ទៅស្បត់ដែរនៅក្នុងព្រះរាជរាជវាំងផាត់ទឹកសម្បត្តិផាត់អីអីបើងងងងអស់មកព្រុអ៊ូមែនហើយមិននៅសល់លួទៅទេព្រោះស្បត់នោះស្អងងប់នឹងប្រមាណចំនួន5ចំនួន6ចំនួនងអស់បានហើយបាទខ្ញុំជឿទេខ្ញុំរឿងអីស្បត់គឺខ្ញុំជឿហើយរឿងស្បត់សារភាពភាពឥឡូវចេះកំថាតតជាប់តតជាប់អ្នកខ្ញុំមិនចង់លឺនាយករដ្ឋមន្ត្រីនិយាយភាសាហ្នឹង
ដែលឃើញស្រុកអីរបៀបនេះវេទនាវេទនាម្ល៉េះតាំងពីមហានគរមកដល់ប៉ុណ្ណឹងនៅតែតោះគ្នានៅតែស្អីទៀតព្រោះគេឲ្យបកែគ្រប់គ្រប់គ្នាអញ្ចឹងបកែគ្រប់គ្រប់គ្នាអញ្ចឹងស្រុកនោះមិនមែនធ្លាក់ខ្លួនដល់នឹងទេបាទនៅក្រោយការបោះឆ្នោតដែលរៀបចំផ្ដាច់មុខដោយរបបក្រុងភ្នំពេញមិនមែនតែលោកសំរងស៊ីទេដែលរិះគន់នោះក្រមប្រទេសប្រជាធិបតេយ្យធំធំនៅលើពិភពលោកដូចជាសហរដ្ឋអាមេរិកសហភាពអឺរ៉ុបកាណាដានូវែលសេឡង់បារាំងអាល្លឺម៉ង់និងអង់គ្លេសហើយចុងក្រោយទៀតនោះគឺប្រទេសជប៉ុនជាដើមក៏បានវាតម្លៃនៃការបោះឆ្នោតនៅកម្ពុជានឹងថាគ្មានសេរីភាពគ្មានយុត្តិធម៌និងត្រឹមត្រូវទេហើយបង្ហាញពីបរាជ័យយ៉ាងធំបំផុតនៃប្រព័ន្ធប្រជាធិបតេយ្យដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញកម្ពុជាបាក់ក្រោយពីការបោះឆ្នោតដែលពុំមានគណៈបកប្រឆាំងដែលធំជាងគេចូលរួមប្រកួតនោះលោកហ៊ុនសែនបានបញ្ជាឲ្យមន្ត្រីរបស់ខ្លួនសិក្សាលទ្ធភាពផ្លូវច្បាប់ដើម្បីបង្កើតរដ្ឋាភិបាលអាណត្តិថ្មីឲ្យបានឆាប់គឺនៅចុងខែសីហាឬក៏យ៉ាងយូរដើមខែកញ្ញាក្រោមហេតុផលដើម្បីឲ្យទាន់ចូលរួមប្រជុំអង្គការសហប្រជាជាតិខាងមុខស្នើសុំព្រះមហាក្សត្រកោះប្រជុំព្រោះយើងត្រូវការតែប្រមាណទេអត់មានស្អីទេអត់មានអីត្រូវញញយកបងហើយខ្ញុំនឹងទៅអង្គការសហវិជាតិឲ្យអ្នកឯងមើលអ្នកខ្លះថាបន្តិចទៀតគេនឹងចាប់ហ៊ុនសែនដោយតុលាការអង្គក្រឹត្យកម្មអន្តរជាតិខ្ញុំនឹងទៅអឺរ៉ុបក្បែរកន្លែងតុលាការអន្តរជាតិឲ្យចាប់ខ្ញុំតែម្ដងហើយខ្ញុំនឹងទៅអាមេរិកខ្ញុំនឹងទៅអង្គការសហវិជាតិគឺជាទីកន្លែងទោះបីណាឯងហាមឃាត់យ៉ាងម៉េចក៏ជាទីកន្លែងដែលគេត្រូវទៅខ្ញុំទៅអង្គការសហវិជាតិលោកហ៊ុនសែនអះអាងថារដ្ឋាភិបាលអាណត្តិថ្មីនេះមានសមាជិកគណៈរដ្ឋមន្ត្រីប្រមាណ30នាក់ប៉ុណ្ណោះហើយមានឋានៈចាប់ពីរដ្ឋមន្ត្រីដល់នាយករដ្ឋមន្ត្រីចំណែករដ្ឋលេខាធិការនិងអនុរដ្ឋលេខាធិការនៃក្រសួងនីមួយៗនោះមិនបានរាប់បញ្ចូលទៅក្នុងគណៈរដ្ឋមន្ត្រីដោយកាលពីអាណត្តិមុននោះទេហើយមន្ត្រីទាំងនេះនឹងត្រូវតែងតាំងនៅក្រោយពីការរៀបចំគណៈរដ្ឋមន្ត្រីថ្មីរួចអ្នកវិភាគនយោបាយលោកបណ្ឌិតឡាំវងហៃមានប្រសាសន៍ថាលោកហ៊ុនសែនចង់ធ្វើអ្វីបានគ្រប់យ៉ាងមិនមានអ្វីពិបាកនោះទេព្រោះអំណាចទាំងអស់ស្ថិតនៅលើដៃរបស់បុរសខ្លាំងរូបនេះតែម្នាក់គត់ទៅហើយអ្នកដែលរៀបចំការបោះឆ្នោតនោះគេគិតឲ្យស្រេចអត់ទៅហើយបាទគឺគេចង់បានលទ្ធផលអញ្ចឹងហើយគេរៀបចំអញ្ចឹងតែបាទគឺថាជាផលប្រយោជន៍នៃប្រទេសជាតិបាទព្រោះក្រុមរដ្ឋធម្មនុញ្ញចែងថាដែលទស្សនវិជ្ជាក្នុងរយៈពេល60ថ្ងៃបាទហើយក្នុងរយៈពេលនេះអាចពិជុំបានភ្លាមកន្លងមកប្រធានចលនាសង្គ្រោះជាតិលោកសំរងស៊ីបានប្រៀបប្រដូចលទ្ធផលនៃការបោះឆ្នោតកាលពីថ្ងៃទី29ខែកក្កដាដែលមន្ត្រីគណៈបកប្រជាជនកម្ពុជាសម្ដែងមោទនភាពថាបកខ្លួនទទួលបានជ័យជំនះភ្លុកទឹកភ្លុកដីនោះថាជាជ័យជំនះដោយសារការលួចបន្លំសัญลักษณ์ឆ្នោតនិងបំពោងចំនួនអ្នកទៅបោះឆ្នោតព្រោះការបោះឆ្នោតនេះមិនមានអ្នកសង្កេតការឯករាជ្យនោះទេក្រមប្រទេសប្រជាធិបតេយ្យបានចេញសេចក្តីថ្លែងការណ៍ជាបន្តបន្ទាប់សម្ដែងការខកចិត្តមិនទទួលស្គាល់លទ្ធផលបោះឆ្នោតនេះដោយសារតែរបបលោកហ៊ុនសែនបានបង្កើតព្រឹត្តិការណ៍ជាច្រើនដែលបំផ្លាញដល់ដំណើរការប្រជាធិបតេយ្យនៅមុនការបោះឆ្នោតចូលមកដល់ខ្ញុំបាទសូមណែនាំវិធីប្រើប្រាស់ App របស់ Aziz Ray សម្រាប់ Smartphone លោកអ្នកនាងអាចទាញយក App នេះពី App Store សម្រាប់ទូរស័ព្ទ iPhone និង Play Store សម្រាប់ទូរស័ព្ទប្រើប្រាស់ប្រព័ន្ធ Android សូមចុចជ្រើសរើសយកភាសាខ្មែរល
ោកអ្នកនឹងទទួលបានព័ត៌មានផ្សេងៗពី App របស់ Azizi Siri លោកអ្នកនឹងក៏អាចទស្សនាវីដេអូផ្សេងៗរបស់ Azizi Siri ដោយចូលទៅកាន់ Menu រួចចុចនៅលើពាក្យ Video លោកអ្នកនឹងក៏អាចស្ដាប់ការផ្សាយឡើងវិញរបស់ Azizi Siri ដោយចុចយកពាក្យសំឡេងក្នុង Menu នេះដែរសូមអរគុណចំពោះការគាំទ្រអាស៊ីសេរីបាទប្រធានសហព័ន្ធសហជីពប្រជាធិបតេយ្យកម្មករកាត់ដេរកម្ពុជាហៅកាត់ថាស៊ីខោឌូលោកអាត់ធុនដែលជាសម្ព័ន្ធសហជីពឯករាជ្យនៅតែចាត់ទុកថាការគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឲ្យបានត្រឹមត្រូវគឺជាលក្ខខណ្ឌចាំបាច់នៅក្នុងការបន្តទទួលបានការអនុគ្រោះពន្ធតទៅទៀតសហគមន៍អឺរ៉ុបគឺគាត់បានចុះកិច្ចព្រមព្រៀងជាមួយនឹងរដ្ឋាភិបាលកម្ពុជាគឺថាការផ្ដល់អនុគ្រោះពន្ធ EVA តាមរយៈកិច្ចព្រមព្រៀងពាណិជ្ជកម្មហ្នឹងគឺក្នុងគោលបំណងដើម្បីឲ្យខាងរដ្ឋាភិបាលធានាទៅលើការគោរពសិទ្ធិកម្មករការគោរពសិទ្ធិមនុស្សនិងលក្ខខណ្ឌការងារហ្នឹងហើយកន្លងមកគឺសហគមន៍អឺរ៉ុបបានជួបយើងឬក៏ជួបអ្នកដែលពាក់ព័ន្ធភាគច្រើនគឺគេសួរពាក់ព័ន្ធនឹងការគោរពសិទ្ធិមនុស្សសិទ្ធិកម្មករយ៉ាងម៉េចហើយគេស្នើឲ្យមានការកែតម្រូវដូចជាឲ្យមានការផ្ដល់សេរីភាពនៃការបញ្ចេញមតិឬក៏ឲ្យសហជីពមានសិទ្ធិតំណាងកម្មករការដោះស្រាយវិវាទអីចឹងជាដើមបាទការលើកឡើងបែបនេះគឺនៅក្រោយពីសហព័ន្ធសហជីពជាតិដឹកនាំដោយលោកហ្វាសាលីដែលគេមើលឃើញថាមានទំនោរទៅខាងតកែរោងចក្រនឹងរបបលោកហ៊ុនសែននោះបានចេញសេចក្តីថ្លែងការណ៍នៅថ្ងៃទី6ខែសីហានេះយកតួលេខនៃការចេញទៅបោះឆ្នោតរបស់ប្រជាពលរដ្ឋខ្មែរក្នុងស្ថានភាពដែលគ្មានគូប្រកួតប្រកបនេះជាធ្នូទៅនឹងការមិនដាក់ទណ្ឌកម្មរបស់សហគមន៍អន្តរជាតិលោកហ្វាសាលីអំពាវនាវដល់សហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកឲ្យពិចារណាឡើងវិញមុននឹងបញ្ឈប់ការអនុគ្រោះពន្ធដល់កម្ពុជាដោយលោកសំអាងថាការដែលលោកកាត់សម្គាល់នឹងគឺក្រុមការងារដែលបានចុះសង្កេតតាមរោងចក្រសហគ្រាសបង្ហាញថាកម្មករនយោជិតប្រមាណ 95% បានចេញទៅបោះឆ្នោតលោកហ្វាសាលីចាត់ទុកការចេញទៅបោះឆ្នោតដែលលោកហៅថាច្រើនកុះកកស្ទើរតែស្មានមិនដល់គឺបញ្ជាក់ថាមានសិទ្ធិនិងមានប្រជាធិបតេយ្យនៅកម្ពុជាយ៉ាងណាក៏ដោយចោះដោយសារតែគ្មានស្ថាប័នសង្កេតការឯករាជ្យគ្មានប្រភពឯករាជ្យណាមួយអាចបញ្ជាក់អំពីចំនួនអ្នកបោះឆ្នោតប្រកបនោះឡើយផ្ទុយទៅវិញអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិដែលមានមន្ត្រីរបស់ខ្លួនបានទៅតាមដានព័ត៌មាននៅកម្ពុជាសង្កេតឃើញថាស្ថានភាពបោះឆ្នោតមានភាពស្ងប់ស្ងាត់នៅតាមការិយាល័យបោះឆ្នោតជាច្រើននៅភ្នំពេញនឹងគ្មានឃើញមនុស្សឈរតម្រង់ជួរត្រៀបត្រានោះឡើយអង្គការអន្តរជាតិនេះក៏បានបង្ហាញអំពីការសង្ស័យនៃចំនួនអ្នកចេញទៅបោះឆ្នោតដែលអាចត្រូវគេបំផោងបន្ថែមលើសពីនេះទៅទៀតក្តីកង្វល់ពីការកាត់ប្រាក់ខែឬក៏បញ្ឈប់ពីការងារបើកម្មករមិនបង្ហាញម្រាមដៃដែលមានចលក់ទឹកថ្នាំក្រោយការបោះឆ្នោតក៏បានក្លាយជាប្រធានបទពិភាក្សាជាបន្តបន្ទាប់នៅក្នុងកិច្ចប្រជុំជាច្រើនរបស់សហជីពលោកស្រីយ៉ាងសុភ័ណ្ឌប្រធានសហព័ន្ធសហជីពកម្ពុជាប្រាប់អាស៊ីសេរីតាមទូរស័ព្ទនៅថ្ងៃទី6ខែសីហានេះថាលោកស្រីក៏បានជួបប្រជុំជាមួយនឹងកម្មករអំពីការបោះឆ្នោតនេះហើយក៏រកឃើញថាកម្មករពិតជាមានការព្រួយបារម្ភពិតមែនទើបសុកចិត្តចេញទៅបោះឆ្នោតដើម្បីគ្រាន់តែជ្រលក់ម្រាមដៃតែប៉ុណ្ណោះឯលោកអាត់ធុនយល់ថាចំនួនអ្នកចេញទៅបោះឆ្នោតច្រើនឬក៏តិចប៉ុណ្ណានោះមិនមែនជារឿងសំខាន់ទេក្នុងការសម្រេចចិត្តរបស់សហគមន៍អន្តរជាតិព្រោះសហគមន៍អន្តរជាតិបានបញ្ជាក់យ៉ាងច្បាស់រួចទៅហើយថាពួកគេចង់ឲ្យកម្ពុជាមានការគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឲ្យបានខ្ជាប់ខ្ជួនហើយក៏ត្រូវតែរៀបចំការបោះឆ្នោតមួយឲ្យមានភាពសេរីត្រឹមត្រូវនិងយុត្តិធម៌ដែលឆ្លុះបញ្ចាំងឆន្ទៈពិតប្រាកដរបស់រាជម្ចាស់ឆ្នោតបាទលោកអ្នកនាងជាទីមេត្រីជុំវិញការបោះឆ្នោតនេះគឺនៅយើងដឹងថាកម្មករសំតោគឺកម្មកររោងចក្រ Julia Apparel រឿងតាក់ទងពីរោងចក្រឯនោះវិញនៅឯខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី6ខែសីហានេះគឺជាព័ត៌មានដាច់ដឡែកបានប្រមូលផ្ដុំគ្នាបិទផ្លូវរោងចក្រដើម្បីតវ៉ាទាមទាររកដំណោះស្រាយក្រោយពេលដែលពួកគេដេកយាមទាំងថ្ងៃទាំងយប់តាំងតែពីក្រោយបានដំណឹងថាតកែរោងចក្រចងកសម្រាប់ខ្លួននៅអំឡុងពេលបោះឆ្នោតកាលពីមួយសប្តាហ៍មុនកម្មកររោងចក្រ Julie Apparel ឲ្យដឹងថាពួកគេនឹងនាំគ្នាប្រមូលផ្ដុំបិទផ្លូវតវ៉ាដោយសារតែចង់ឲ្យអាជ្ញាធរនិងភាគីដែលពាក់ព័ន្ធទាំងអស់ព្រមទាំងភាគីរោងចក្រចេញមុខមករកដំណោះស្រាយឲ្យកម្មករព្រោះការឈរទាមទារនៅមុខរោងចក្រនិងការបណ្ដាក់វេនគ្នាយាមនៅពេលយប់ជាច្រើនថ្ងៃមកនេះគឺមិនទាន់ឃើញមានភាគីពាក់ព័ន្ធណាចេញមុខមករកដំណោះស្រាយជូនពួកគាត់នៅឡើយទេរោងចក្រកាត់ដេរសម្លៀកបំពាក់ Julie Apparel ស្ថិតនៅក្នុងភូមិចំការអលឹកសង្កាត់កកាបខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញ
រោងចក្រនេះមានកម្មករសរុបប្រហែល270នាក់មានតកែជាជនជាតិកូរ៉េខាងត្បូងហើយរោងចក្រនេះទើបតែបើកដំណើរការបានជិត1ឆ្នាំគឺពីថ្ងៃទី1ខែមករាដល់ឆ្នាំ2018នេះឯងកម្មករបន្តថាប្រាក់ឈ្នួលខែកក្កដាដែលរោងចក្រជូលីនៅចម្ពាក់កម្មករគឺចន្លោះពី250ដុល្លារទៅ350ដុល្លារនៅក្នុងមួយអ្នកនឹងមិនទាន់មានបានបេឡារបបសន្តិសុខសង្គមឬក៏បសសសម្រាប់កម្មករនៅឡាយទេបាទប្រាក់ចន្លោះពី200ជាងទៅ300ដុល្លារអាស៊ីសេរីមិនទាន់អាចសុំការបំភ្លឺពីប្រភពពិភាក្សាក្រុមហ៊ុនរោងចក្រដើម្បីសាកសួរព័ត៌មានបន្ថែមបានទេក៏ប៉ុន្តែរដ្ឋបាលរោងចក្រម្នាក់ឈ្មោះថាឈឹមសុភីបាននិយាយប្រាប់អ្នកសារព័ត៌មានក្នុងស្រុកកាលពីថ្ងៃទី2ខែសីហាកន្លងទៅនេះថាក្រោយពីតកែស្លាប់នឹងដឹងថាអ្នកគ្រប់គ្រងរោងចក្រនឹងក៏រត់ចោលរោងចក្រក្រុមរដ្ឋបាលក៏បានសម្រេចប្រគល់ការងារទាំងឡាយទៅឲ្យក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈជាអ្នកដោះស្រាយរួចរាល់អស់ហើយអាស៊ីសេរីមិនអាចសុំការបំភ្លឺពីអ្នកនាំពាក្យក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈលោកហេងសួរបានទេនៅថ្ងៃទី6ខែសីហាដោយសារមិនលើកទូរស័ព្ទតែគណៈកម្មការបានឲ្យដឹងថានៅពេលដែលពួកគាត់ប្រមូលផ្ដុំគ្នាបិទផ្លូវនៅម៉ោងប្រហែល11ថ្ងៃត្រង់មន្ត្រីនៃក្រសួងការងារបានមកជួបគណៈកម្មការនិងណែនាំឲ្យពួកគេបញ្ឈប់សកម្មភាពបិទផ្លូវហើយសន្យាថានឹងរកដំណោះស្រាយជូនពួកគាត់គណៈកម្មការប្រមានថាបើភាគីពាក់ព័ន្ធនៅតែមិនអាចរកដំណោះស្រាយជូនពួកគាត់បាននៅថ្ងៃទី10ខែកក្កដាសំទោសថ្ងៃទី10ខែសីហាខាងមុខទេគណៈកម្មការនឹងនាំគ្នាវិច្មុងភួយចានឆ្នាំងទៅដេកតវ៉ានៅមុខរោងចក្រព្រោះគាត់មិនមានលុយសម្រាប់បង់ថ្លៃបន្ទប់ជួលទេបាទលោកអ្នកនាងជាទីមេត្រីងាកមករឿងបោះឆ្នោតវិញម្ដងហើយនឹងតតាចំហគណៈបកសង្គ្រោះជាតិនឹងបន្តធ្វើអ្វីទៀតនៅពេលនេះគឺយើងមានតំណាងរាសរបស់គណៈបកសង្គ្រោះជាតិមួយរូបគឺលោកអ៊ូចន្ទរិទ្ធដែលបានចូលរួមនៅក្នុងកិច្ចពិភាក្សាមួយជាមួយនឹងប្រជាពលរដ្ឋដែលជាអ្នកគាំទ្រគណៈបកសង្គ្រោះជាតិនៅឯទីក្រុង Lowell រដ្ឋ Massachusetts កាលពីម្សិលមិញចង់ដឹងថាតើជំហរបន្តរបស់គណៈបកសង្គ្រោះជាតិមានអ្វីខ្លះខ្ញុំនឹងសម្ភាសន៍លោកផ្ទាល់នៅពេលនេះតែម្ដងជម្រាបសួរលោកអ៊ូចន្ទរិទ្ធបាទសូមជម្រាបសួរបាទបាទលោកអេដាមអ៊ូចន្ទរិទ្ធតើនៅថ្ងៃម្សិលមិញនេះបើតាមឃើញការដែលជួបជុំនឹងឃើញមានប្រជាពលរដ្ឋជាច្រើនចូលរួមហើយគណៈបកសង្គ្រោះជាតិនឹងក៏ចង់បញ្ជាក់ចំហសារជាថ្មីនៅក្នុងការដែលមិនទទួលស្គាល់ការបោះឆ្នោតតើយុទ្ធនាការនៅក្នុងការផ្សព្វផ្សាយទៅដល់អ្នកគាំទ្រគណៈបកសង្គ្រោះជាតិក្រៅពីប្រាប់ថាមិនទទួលស្គាល់ការបោះឆ្នោតនឹងគណៈបកសង្គ្រោះជាតិនឹងធ្វើអ្វីតទៅទៀតបាទបាទបន្ទាប់ពីការបោះឆ្នោតនៅថ្ងៃ29ខែកក្កដាកន្លងមកនេះគណៈបក្សប្រជាជាតិក៏ដូចជាសហគមន៍អន្តរជាតិជាប្រទេសដែលប្រកាន់យករបបប្រជាធិបតេយ្យក្នុងពិភពលោកហ្នឹងប្រកាសមិនគាំទ្រលទ្ធផលនៃការបោះឆ្នោតគណៈបក្សប្រជាជាតិយើងកំពុងតែរៀបចំទី1រៀបចំរចនាសម្ព័ន្ធរបស់យើងឲ្យបានរឹងមាំនៅក្រៅប្រទេសដោយសារនៅក្នុងប្រទេសនោះរចនាសម្ព័ន្ធរក្សាទុកដដែលប៉ុន្តែយើងមិនអាចមានសកម្មភាពណាមួយឲ្យបានស្វាហាប់ទេដោយសារមានការបង្ក្រាបមានការគម្រាមកំហែងពីអាជ្ញាធរនៅប្រទេសកម្ពុជាដូច្នេះយើងជំរើសទី1គឺរៀបចំធ្វើម៉េចឲ្យរចនាសម្ព័ន្ធនេះឲ្យបានរឹងមាំដើម្បីបន្តបេសកកម្មគូជាតិតទៅទៀតបាទឲ្យមានខាងងារមួយចំនួនដែលថ្នាក់ដឹកនាំនឹងអាចជួបជុំគ្នាដើម្បីរៀបចំយន្តការដើម្បីធ្វើការបន្តពីការបោះឆ្នោតកាលពី9ខែកក្កដានេះបាទអាយដាមនៅក្នុងការដែលតវ៉ាលទ្ធផលបោះឆ្នោតតាមពិតទៅអ្នកដែលនិយមប្រជាធិបតេយ្យនិងអ្នកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិនៅឯក្រៅប្រទេសហ្នឹងស្ទើរតែទូទាំងពិភពលោកទៅហើយតែងតែតវ៉ាជាញឹកញយដើម្បីទាមទារឲ្យមានការបោះឆ្នោតមួយសេរីត្រឹមត្រូវយុត្តិធម៌មានគណៈបក្សសង្គ្រោះជាតិចូលរួមឥឡូវនេះការបោះឆ្នោតវាចប់សពគ្រប់បាត់ទៅហើយតើហើយក៏មានពលរដ្ឋខ្មែរដូចជានៅប្រទេសបារាំងអីហ្នឹងគឺថានឹងរួមគ្នាធ្វើបាតកម្មតវ៉ាមិនទទួលស្គាល់លទ្ធផលបោះឆ្នោតតើនេះគឺជាផ្នែកមួយនៃអ្វីដែលគណៈបក្សសង្គ្រោះជាតិនឹងធ្វើបន្តដែរទេបាទជាការពិតយើងនឹងបន្តតស៊ូមតិតាមរយៈការធ្វើបាតកម្មនិងធ្វើកិច្ចការមួយចំនួនផ្សេងទៀតនៅឆាកអន្តរជាតិដោយសារលទ្ធផលនៃការបោះឆ្នោតនេះវាមិនឆ្លុះបញ្ចាំងពីឆន្ទៈប្រជាពលរដ្ឋវាមិនជាធិបតេយ្យជាការបោះឆ្នោតខ្លាំងខ្លាយដូច្នេះទោះបីការបោះឆ្នោតនៅថ្ងៃ29ខែកក្កដានឹងវាចប់មែនប៉ុន្តែបេសកកម្មរបស់យើងមិនទាន់ចប់ទេលុះត្រាតែគណៈបក្សប្រជាជាតិអាចដំណើរការឡើងវិញត្រូវមានការបោះឆ្នោតមួយពិតប្រកបដែលឆ្លុះពីឆន្ទៈប្រជាពលរដ្ឋដូច្នេះយើងរៀបចំមានកិច្ចការជាច្រើនដែលប្រជាពលរដ្ឋ
លោកដែលជាអ្នកគ្រប់គ្រងគណៈបក្សប្រជាជាតិក៏គ្រប់គ្រងលទ្ធិប្រជាធិបតេយ្យហ្នឹងនឹងចូលរួមជាមួយគណៈបក្សប្រជាជាតិដើម្បីធ្វើជាញាត់ទៅប្រទេសមួយចំនួនដើម្បីបន្តដាក់សម្ពាធទៅលើប្រទេសកម្ពុជាបាទអាយដាមការដែលចង់ក្រោកតវ៉ាឬក៏ធ្លាប់តវ៉ាជាច្រើនលើកច្រើនគ្រានោះឃើញថាលទ្ធផលហ្នឹងក៏មានប្រទេសមួយចំនួនហ្នឹងក៏បានដាក់សម្ពាធដែរដូចជាសហរដ្ឋអាមេរិកហ្នឹងគឺរហូតដល់ចេញជាច្បាប់HR 5754ដាក់មន្ត្រីរបបលោកហ៊ុនសែនឡើងមកសន្ធឹកដោយទាំងលោកហ៊ុនសែនផងនៅក្នុងបញ្ជីគ្រងនិងដាក់ទណ្ឌកម្មក៏ប៉ុន្តែថ្មីថ្មីនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលឥឡូវនេះលោកលែងជានាយករដ្ឋមន្ត្រីថាជានិយាយទៅលោកហ៊ុនសែននៅកាន់របបចាំផ្ទះនេះវាមិនទាន់មានរបបថ្មីដែលនឹងរៀបចំឡើងគាត់បានពមៀនហើយគាត់ឌឺដងទៅឲ្យអ្នកដែលគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិនេះតវ៉ាប្រឆាំងគាត់នោះតែថាគាត់នឹងធ្វើដំណើរទៅអឺរ៉ុបហ្នឹងត្រៀមខ្លួនឲ្យហើយធ្វើបាតកម្មប្រឆាំងគាត់ឲ្យបានច្រើនជាងអ្នកដែលគ្រប់គ្រងគាត់ព្រោះគាត់ថាប្រឆាំងគាត់រាល់ដងហ្នឹងយ៉ាងច្រើន 10% មិនស្មើនឹងអ្នកដែលចូលរួមប្រឆាំងគ្រប់គ្រងគាត់ផងទេតើការដែលឌឺដងបែបនេះហើយនឹងការដែលចង់ឲ្យមានបាតកម្មនេះជាការធ្វើឲ្យស្ថានភាពហ្នឹងលំបាកខ្លាំងជាងមុនឬក៏ស្រាលជាងមុនយ៉ាងម៉េចដែរបាទខ្ញុំយល់ថាទីមួយយើងមិនចង់ចាញ់ឈ្នះអីរឿងធ្វើបដកម្មឲ្យពេលលោកហ៊ុនសែនអញ្ជើញមកអរុបអីទេបាទយើងមិនចង់ស្ដាប់ពាក្យសម្ដីបែបហ្នឹងទេប៉ុន្តែការងាររបស់យើងគឺយើងបន្តធ្វើបដកម្មបន្តធ្វើញាត់ដើម្បីធ្វើម៉េចឲ្យអន្តរជាតិហ្នឹងបន្តដាក់សម្ពាធទៅលើប្រទេសកម្ពុជាមែនទែនទៅបច្ចុប្បន្ននេះបន្ទាប់ពីការបោះឆ្នោតហ្នឹងគឺប្រទេសមួយចំនួនលោកបានចេញសេចក្តីថ្លែងការណ៍មិនគាំទ្រលទ្ធផលនៃការបោះឆ្នោតប៉ុន្តែសកម្មភាពតន្តកម្មពិតប្រាកដមិនទាន់កើតឡើងទេដូចជាសហគមន៍អឺរ៉ុបតេតតនការអនុគ្រោះពន្ធមិនទាន់នឹងចាប់ផ្ដើមទេប៉ុន្តែគេបានពមៀនមុននឹងការបោះឆ្នោតហ្នឹងគេពមៀនថានឹងចាត់វិធានការដូច្នេះបើការបោះឆ្នោតកើតហើយគ្មានការចូលរួមពីគណៈបក្សប្រជាជាតិយើងនឹងជំរុញបន្ថែមទៀតឲ្យសហគមន៍អឺរ៉ុបចាត់វិធានការតេតតនការអនុគ្រោះពន្ធផ្នែកខាងសេដ្ឋកិច្ចនេះហើយនឹងសហគមន៍ប្រទេសអាមេរិកក៏នឹងចាត់វិធានការផ្សេងផ្សេងទៀតមែនទែនអាវិធានការដែលគេនឹងចាត់ហ្នឹងវាមិនទាន់មានធំដុំនៅឡើយទេគ្រាន់តែជាសហរដ្ឋអាមេរិកនិងប្រទេសមួយចំនួនមិនចេញទស្សនកិច្ចឲ្យមន្ត្រីដែលចូលរួមបំផ្លាញលទ្ធិប្រជាធិបតេយ្យមិនឲ្យចូលប្រទេសគេប៉ុន្តែផែនការមានន័យថាសន្តិកម្មជាក់លាក់ធំដុំហ្នឹងមិនទាន់កើតឡើងទេបាទពួកគេព្រមានមុនថាបោះឆ្នោតទៅមានការចូលរួមពីគណៈបក្សប្រជាជាតិបោះឆ្នោតតែសិរីត្រឹមត្រូវនឹងយុទ្ធសាស្ត្រដូច្នេះយើងនឹងជំរុញឲ្យអ្វីដែលជាការសន្យាជាការព្រមានរបស់អន្តរជាតិឲ្យខ្លាចជាការពិតបាទអាដាមការដែលពមៀនរបស់សហគមន៍អន្តរជាតិនឹងជាពិសេសពាក់ព័ន្ធជាមួយនឹងការដកការអនុគ្រោះពន្ធនឹងគឺជាក្តីកង្វល់ខ្លាំងណាស់របស់សហជីពកម្មករហើយតែទោះជាយ៉ាងណាក្តីនឹងគឺខាងរដ្ឋាភិបាលជាពិសេសលោកហ៊ុនសែននឹងនៅថ្ងៃនេះគាត់បានហៅខាងអ្នកគ្រប់គ្រងគណៈបពប្រឆាំងដោយទាំងលោកសំរងស៊ីនឹងថាជាសត្វចង្រៃជាអ្នកដែលបំផ្លាញប្រជាធិបតេយ្យជាអ្នកដែលបំផ្លាញអ្វីៗគ្រប់យ៉ាងនៅប្រទេសកម្ពុជាដែលនាំអាចបើគេដាក់ទណ្ឌកម្មសេដ្ឋកិច្ចឬក៏យ៉ាងណានោះគឺជាអ្នកដែលត្រូវបន្ទោសគឺគណៈបកសង្គ្រោះជាតិទេមិនមែនខាងរដ្ឋាភិបាលអាដាមយល់យ៉ាងម៉េចចំពោះរឿងនេះអរមែនទែនតាំងពីដើមមកគឺអ្វីដែលនឹងកើតឡើងចំពោះប្រទេសកម្ពុជាគឺតែងតែបន្ទោសមកគណៈបកប្រឆាំងគណៈបកសង្គ្រោះជាតិបាទសំបីតែរឿងកັບប្រេឈើអរមែនទែនទៅក៏គេថាដោយសារគណៈបកសង្គ្រោះជាតិបញ្ហាយោដីធ្លីរបស់ប្រជាពលរដ្ឋជាងកើតថាគណៈបកសង្គ្រោះជាតិបាទហើយឥឡូវនេះបើសិនជាការដាក់សម្ពាធសេដ្ឋកិច្ចដែលការដកការអនុគ្រោះពន្ធដល់ប្រទេសកម្ពុជាដែលប៉ះពាល់ដល់កម្មកររាប់សែនអ្នកហើយគេដាក់បន្ទុកហ្នឹងមហាជារឿងដសារគណៈបកគូជាតិសូមបញ្ជាក់ជូនបងប្អូនកម្មករកម្មការនេះបងប្អូនប្រជាពលរដ្ឋទាំងអស់មិនមែនគណៈបកគូជាតិទេបាទអ្នកដែលរំលាយគណៈបកគូជាតិទេដែលជាអ្នកទទួលខុសត្រូវចំពោះប្រជាពលរដ្ឋបាទពួកយើងអត់បានធ្វើខុសទេយើងចង់ចូលរួមក្នុងការបោះឆ្នោតដោយសេរីសមត្រឹងសិទ្ធិធម៌ប៉ុន្តែភាគីមួយទៀតដែលរំលាយគណៈបក្សប្រជាជាតិចោលគណៈបក្សប្រជាជាតិឲ្យចេញពីឆាកប្រគួតប្រជែងនោះកាលពីថ្ងៃ29ខែកក្កដាហ្នឹងហើយអ្វីដែលគេដាក់សម្ពាធនេះគេមានលក្ខខណ្ឌ
បាទគេលក្ខខណ្ឌគឺបើកម្ពុជាចង់បានអាការគ្រោះពុនហ្នឹងគឺគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យបាទហើយនឹងសិទ្ធិកម្មករជាដើមហ្នឹងហើយអ្នកដែលមិនគោរពសិទ្ធិមនុស្សមិនគោរពលទ្ធិប្រជាធិបតេយ្យហ្នឹងបានគេនឹងដាក់សម្ពាធហ្នឹងដូច្នេះហេតុអីមកដាក់បន្ទុកមកលើគណៈបកគូជាតិជារឿងខុសទាំងស្រុងអ្នកដែលទទួលខុសត្រូវគឺលោកនាយកប្រធានសែនបាទបាទដោយសារយើងអស់ពេលទៅហើយខ្ញុំបាទសូមជម្រាបលាអាយដាមអ៊ូចន្ទរិទ្ធត្រាំប៉ុណ្ណេះសិនបាទសូមអរគុណបាទសូមជម្រាបលាបាទបាទលោកអ្នកនាងជាទីមេត្រីប្រសង់នៅឯប្រទេសបារាំងចាត់ទុកលោកហ៊ុនសែនថាជាមេដឹកនាំបដៅលែងបានហើយគ្មានគុណធម៌ព្រោះថានៅក្នុងរបបដឹកនាំរបស់លោកជាង30ឆ្នាំកន្លងមកនេះពោពេញទៅដោយអំពើរំលោភសិទ្ធិមនុស្សកាប់សម្លាប់និងប្រមាថដល់ព្រះដល់សាសនាដែលជាសាសនារបស់រដ្ឋថែមទៀតផងប្រជាអធិការវត្តធម្មរង្សីនៅឯទីក្រុងប៉ារីប្រទេសបារាំងព្រះភិក្ខុរស់បន្ថនមានថ្នាក់ដឹកការថានៅថ្ងៃទី8ខែសីហាខាងមុខនេះប្រសង់នឹងតំណាងអង្គការមកពីប្រទេសផ្សេងៗនឹងទៅចូលរួមប្រជុំនៅទីក្រុងប៉ារីដើម្បីអំពាវនាវឲ្យប្រទេសកាន់លទ្ធិប្រជាធិបតេយ្យដាក់ទណ្ឌកម្មទៅលើរបបថ្មីរបស់លោកហ៊ុនសែនបន្ថែមទៀតប្រជាប្រគន់បញ្ជាក់ថានៅក្នុងធម៌ប្រពុតកាលណាមានដឹកនាំបដៅលែងកើតឬក៏មិនស្ដាប់គេនោះគេត្រូវដាក់ទណ្ឌកម្មការដាក់ទណ្ឌកម្មនោះគឺប្រទេសផ្សេងៗឈប់សហការជាមួយនឹងរបបលោកហ៊ុនសែននឹងការមិនរាប់រកមេដឹកនាំដែលផ្ដាច់ការដឹកនាំប្រទេសដែលគ្មានគុណធម៌ដោយជាអាជ្ញាធររបស់លោកដែលគ្មានគុណធម៌វាយដំប្រជាពលរដ្ឋរងគ្រោះចាប់ចងនិងប្រើអំពើហិង្សាទៅលើប្រសង់ហើយតឡាការក៏គ្មានគុណធម៌កាត់សេចក្តីគ្មានសច្ចធម៌និងគ្មានយុត្តិធម៌ជាដើមបាទលោកអ្នកនាងជាទីមេត្រីលោកអ្នកនាងទើបបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទមូនារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកអ្នកនាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា